បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានវីដេអូមកចែកម្លែកអំពីរបៀបចូលទៅបិទការ add friend និងបើកការតាមដានសម្រាប់បងប្អូនដែលមានបំណងបើកមូលអាជីពបងប្អូនបាទតោះមកតាមដានទស្សនាទាំងអស់គ្នាឥឡូវបងប្អូនបាទយើងចូលមកកម្មវិធី Facebook ទាំងអស់គ្នាបាទបន្ទាប់មកទៀតវាចេញបែបនេះបងប្អូនចុចមកលើសញ្ញាត្រី3នេះមកបងប្អូនហើយបន្ទាប់មកទៀតបងប្អូនចុចមកលើរូបកងចក្រមកបងប្អូនហើយបន្ទាប់មកទៀតយើងអូសវាឡើងលើបាទមកស្វែងរកពាក្យមួយគេដាក់ថានេះបងប្អូនបាទគេដាក់ថារបៀបដែលមនុស្សអាចរកឃើញអ្នកនិងតាក់ទងអ្នកយើងចុចមកលើនឹងមកបងប្អូនបាទបន្ទាប់មកទៀតយើងមកអានពាក្យថាតើអ្នកណាខ្លះអាចមើលឃើញបញ្ជីបណ្ដាមិត្តភ័ក្តិបាទយើងចុចមកលើនឹងមកបងប្អូនហើយបន្ទាប់មកទៀតយើងអូសឡើងលើតិចមកបងប្អូនយើងនឹងឃើញបែបនេះនេះខ្ញុំដាក់ពីមុនខ្ញុំអត់ទាន់បានដាក់អញ្ចឹងដាក់កន្លែងមិត្តភ័ក្តិអញ្ចឹងឥឡូវខ្ញុំដូរមកវិញបងប្អូនបាទនេះក៏ប្រាប់ទៅដល់បងប្អូនដែរដែលអត់ទាន់បានដាក់បិទការ add friend សម្រាប់យើងអ្នកបើកម៉ូតជីបយើងត្រូវតែបើកតាមដានវិញបងប្អូនដើម្បីកុំឲ្យអ្នក add friend ច្រើនជាងតាមដានអញ្ចឹងឥឡូវមកចូលកន្លែងរូបសោនេះមកបងប្អូនបាទយើងចុចមកលើរូបសោនេះមកបាទបន្ទាប់មកយើងចុចកន្លែងថារក្សាទុកចេះមកបងប្អូនប៉ុណ្ណឹងរួចរាល់ហើយបងប្អូនបន្ទាប់មកទៀតបងប្អូនយើងចេញមកក្រោយវិញបាទចេញមកយើងចុចមកលើ profile របស់យើងបងប្អូនបាទហើយបន្ទាប់មកទៀតយើងចុចសញ្ញាត្រី3នេះចុចមកបងប្អូនបាទបន្ទាប់មកទៀតយើងមកមើលកន្លែងគេដាក់ថាមើលជានេះភ្នែកនេះបងប្អូនកន្លែងភ្នែកនេះចុចលើនឹងមកបាទនេះឥឡូវវាចេញបែបនេះហើយបងប្អូននេះ Facebook របស់ខ្ញុំវាចេញកន្លែងគេដាក់តាមដានมันមានការទទួលប្រេនទៀតទេបងប្អូនបាទមានតែអ្នកតាមដានមកទើបបានទទួលបានអញ្ចឹងណាបងប្អូនបាទប៉ុណ្ណឹងរួចរាល់បងប្អូនអូខេបាយបាយសម្រាប់វីដេអូនេះសូមជួយចែកម្លែកម្នាក់មួយបងប្អូន